ចាប់បញ្ជាប្រវត្តបានរីកលហាងខារ៉ាអូខេ The World សាងសង់រំលោភលើចំណីប្រឡាយលូបង្ហូរចាប់បឹងត្របែកនិងបង្កសម្លេងរំខានទៅដល់ប្រជាពលរដ្ឋ ចាប់ប្រជាពលរដ្ឋបានរីកលហាងខារ៉ាអូខេ The World ដែលស្ថិតនៅក្នុងសង្កាត់បឹងត្របែកខណ្ឌចំការមូនថាបានសាងសង់រំលោភទៅលើចំណីប្រឡាយបង្ហូរទឹកបឹងត្របែកចាប់តែផ្ទុយទៅនឹងការអនុញ្ញាតឲ្យធ្វើការសាងសង់ក្នុងចម្ងាយ 1 ម៉ែត្រកន្លះពីមាត់ប្រឡាយនោះហើយចាដែលធ្វើមិនឃើញនៅសំណងខារ៉ាអូខេខុសបច្ចេកទេសខាងលើចាសង់រំលោភទៅលើមាត់ប្រឡាយនោះឡើយចាបើតាមប្រភពព័ត៌មានពីខាងនីខាន់ចាខាងខាន់ចំការមុនបានឯងដឹងថាសំណងខារ៉ាអូខេ The World ខាងលើនេះចាគឺធ្វើឡើងដោយពុំមានលិខិតស្នាមឬក៏ច្បាប់អនុញ្ញាតសាងសង់ពីសាលារាជធានីភ្នំពេញនោះឡើយហើយនេះពេលកន្លងមកអនុញ្ញាតថោខាន់ចំការមុននិងសាលារាជធានីភ្នំពេញក៏បានចុះទៅធ្វើការហាមឃាត់ដែរត
ប្រធានភូមិ8នៅសង្កាត់បឹងត្របែកបានឲ្យដឹងថាពីមុនខាងអាជ្ញាធរសង្កាត់នឹងខណ្ឌបានចុះតណែនាំដែរតែម្ចាស់សំណងនៅតែបន្តសងសងដដែលចាលោកមេភូមិបន្តថាក្រោយតែពីការសាងសង់ដាក់ម៉ាស៊ីនភ្លើងបិទផ្លូវចាប៉ុន្តែប្រវត្តិក៏បានរអ៊ូរទាំរឿងម្ចាស់ទីតាំងខារ៉ាអូខេ The World នេះចាប់បើកម៉ាស៊ីនភ្លើងបំពងសម្លេងទាំងយប់ទាំងថ្ងៃចាធ្វើឲ្យពួកគាត់ពិបាករស់នៅយ៉ាងខ្លាំង ចាទីនេះចាទីតាំងសំណង់ The World គឺជាសំណង់អាណាធិបតេយ្យដែលខាងសាលាក្រុងបានដេញចេញហើយចាប់ប៉ុន្តែមិនដឹងយ៉ាងម៉េចឈ្មោះមុំសុកលីជាមន្ត្រីអគិសនីចានឹងទឹកសុភាដែលជាប្តីប្រពន្ធបានអះអាងថាគាត់បានទិញយកដីសំណង់អាណាធិបតេយ្យទាំងនោះចាបន្ទាប់មកម្ចាស់ដីនោះក៏បានសាងសង់សំណង់ជួលឲ្យគេបើកខារ៉ាអូខេ The World នេះតែម្ដងចាលោកចៅសង្កាត់បន្តថាសំណង់ The World នេះសាងសង់ឡើងគ្មានភាពប្រក្រតីហើយកន្លងមកខាងអាជ្ញាធរសង្កាត់ ចកបានចុះទៅធ្វើការណែនាំដែរនឹងរីកាទៅខាងសាលាខណ្ឌចាប៉ុន្តែបើទោះបីជាយ៉ាងណាសំណងមួយនេះបានធ្វើរំលោភទៅលើដីប្រឡាយបង្ហូរទឹកដែលបានបិទផ្លូវទាំងស្រុងតែម្ដង